នៅរាត្រីថ្ងៃទី10ខែតុលាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតស្ត្រីទី1នៃកម្ពុជាក៏ដូចជាបណ្ដាប្រមុខរដ្ឋាភិបាលនៃប្រទេសអាស៊ាននិងបណ្ដាមេដឹកនាំនៃប្រទេសជាដៃគូអាស៊ានបានយាងនឹងអញ្ជើញចូលរួមក្នុងពិធីជប់លៀងផ្លូវការនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី44 45និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនៅទីក្រុងវៀងចន្ទសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវឯកឧត្តមបណ្ឌិតសនសៃស៊ីផាន់ដននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកជំទាវបានធ្វើកិច្ចវរកិច្ចស្វាគមន៍យ៉ាងជិតស្និទ្ធរាក់ទាក់ជាមួយបណ្ដាមេដឹកនាំទាំងអស់មុនពិធីជប់លៀងផ្លូវការថ្លែងទៅកាន់បណ្ដាមេដឹកនាំនៃប្រទេសអាស៊ាននិងបណ្ដាមេដឹកនាំនៃប្រទេសជាដៃគូអាស៊ានឯកឧត្តមបណ្ឌិតសនសៃស៊ីផាន់ដននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងជាប្រធានកិច្ចប្រជុំកំពូលអាស៊ានលើកទី44និង45បានសម្ដែងនៅកាវីដំឡៃខ្ពស់ថ្វាយនឹងជូនព្រះចៅស៊ុលតង់ឯកឧត្តមលោកជំទាវប្រមុខរដ្ឋាភិបាលអាស៊ានប្រទេសដៃគូអាស៊ានឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិឯកឧត្តមអគ្គលេខាធិការអាស៊ាននិងបណ្ដាអង្គការអន្តរជាតិនានាដែលបានយាងនឹងអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី44 45និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនៅរដ្ឋធានីវៀងចន្ទសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដ៏ស្រស់បំព្រងឯកឧត្តមប្រធានកិច្ចប្រជុំក៏បានថ្វាយនឹងជូនសព្វសាធុការពរជ័យបវរមហាប្រសើរដល់បណ្ដាមេដឹកនាំទាំងអស់សូមមានសុខភាពល្អបរិបូរណ៍ពលានុភាពមាំមួនបញ្ញាញាណភ្លឺថ្លាសុខសុវត្ថិភាពក្នុងការគង់ប្រថាប់និងស្នាក់នៅរដ្ឋធានីវៀងចន្ទនៃការយាងនឹងអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី44និង45និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធប្រកបដោយធម៌ពលរឹងមាំដើម្បីជានិមិត្តរូបសម្រាប់ប្រជាជាតិទាំងអស់ដែលរស់នៅលើភពផែនដីនៃលោកយើងនេះ